អរុនសុស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំភ្ញាក់ពីព្រលឹមមកគឺកាត់ស្លឹកក្រូចសើចប្រហែលជា1គីឡូចាហើយដោយសារតែវាច្រើនពេកហើយខ្ញុំជាជាងជាចោលអញ្ចឹងខ្ញុំក៏ដាក់លក់ក្នុងអនឡាញបងប្អូនចាហើយពួកជនជាតិអាស៊ីរបស់យើងគាត់មកទិញចាអញ្ចឹងនៅក្នុងប្រទេសអូស្ត្រាលីតម្លៃស្លឹកក្រូចសើច1គីឡូគឺខ្ញុំលក់បាន30ដុល្លារចា1គីឡូគឺខ្ញុំលក់បាន30ដុល្លារហើយខ្ញុំលក់ឲ្យពួកអាស៊ីយើងអញ្ចឹងគាត់យកទៅលក់តចាគាត់យកទៅលក់តក្នុងតម្លៃ3ដុល្លារអីគឺគាត់លក់ប្រហែលជាប្រហែលហ្នឹងណាចា3ដុល្លារឯងហើយបើសិនជាយើងទិញពីផ្សារទំនើបវិញគឺប្រហែលជាប៉ុណ្ណេះគឺតម្លៃ3ដុល្លារចាអញ្ចឹងសម្រាប់បងប្អូនអ្នកដែលគាត់នៅក្រៅប្រទេសគឺគាត់ដឹងហើយថាតម្លៃស្លឹកក្រូចសើចនៅបរទេសគឺថ្លៃយ៉ាងណាដាក់លក់នេះគឺគេមកយកដល់ផ្ទះបងប្អូនខ្ញុំអត់មានលើកយកទៅលក់នៅណាទេ